មកលេងផ្ទះប្រហែលថ្ងៃហ្នឹងម៉ែសតសាច់ជ្រូកសាច់គោធ្លាប់ហូបតាំងពីយូរហើយអញ្ចឹងក៏នឹករកម្ហូបអីជូរញ៉ាំឲ្យប្លែកឲ្យជ្រះមាត់ម្ដងអញ្ចឹងក៏នឹកទៅដល់ក្រងហើយខានហូបយូរដែរហើយអញ្ចឹងបើបានយកមកភ្លាជាមួយទៅយងចេកប្រោះស្វាឬក៏ស្លម្ជូរគ្រឿងអីហ្នឹងគឺឆ្ងាញ់ហើយបន្ទាប់ពីដាក់ផែនការក៏ដូចជាកំណត់ទីតាំងគោលដៅដែលត្រូវទៅរួចហើយហ្នឹងបេសកកម្មយើងក៏ចាប់ផ្ដើមចេញដំណើរការដែលទីតាំងទី1ហ្នឹងគឺស្ថិតនៅមិនឆ្ងាយពីផ្ទះប្រហែលទេគឺនៅក្នុងសាលាបឋមសិក្សាកំពង់លៃឡដាក់ស្រៈហើយសមាជិកដែលទៅយកក្រងគឺមានគ្នាចំនួន3នាក់អញ្ចឹងខ្ញុំសូមនិយាយតួអង្គបែបរឿង animation ណាអញ្ចឹងរឿង animation ហ្នឹងគឺជាប្រភេទរឿងកតុកតាជប៉ុនអញ្ចឹងរឿងកតុកតានិពន្ធ animation ហ្នឹងគឺគេមាន request មួយដើម្បីសំណើទៅកម្ចាត់បិសាចនៅលាងភ្នំឬក៏នៅព្រៃជ្រៅអញ្ចឹងនៅក្នុងក្រុម animation ហ្នឹងគេមានគ្នាពី3 4 5 6នាក់អញ្ចឹងទៅគេមានតួនាទីរៀងខ្លួនខុសៗគ្នានៅក្នុងក្រុមមានអ្នកប្រមាញ់បិសាចមានអ្នករក្សាទុកអ្នកប្រមូលទ្រព្យសម្បត្តិប្រមូលពេជ្រពីបិសាចដែលកម្ចាត់បានហ្នឹងអញ្ចឹងឥឡូវដូចគ្នាខ្ញុំនិយាយតួអង្គនេះបែបរឿង animation ដែរទៅចុះប៉ុន្តែសម្រាប់រឿង anime ក្នុងមួយក្រុមមួយ team គេហ្នឹងគឺមានគ្នាពី4ទៅ5 6នាក់ឡើងប៉ុន្តែសម្រាប់ team យងក្រងនេះគឺមួយក្រុមនេះគឺមានតែ3នាក់ទេអញ្ចឹងប្រូអាវក្រហមនេះគឺប្រូវឌ្ឍនាជាអ្នកប្រមូលពេជ្រប្រមូលបិសាចហើយចំណែកប្រូអាវខៀវនេះគឺជាប្រូចំណូជាអ្នកប្រមាញ់បិសាចសៀមនៅផ្ទាល់ហើយសម្រាប់ខ្ញុំជាតួអង្គមិនសំខាន់ទេអញ្ចឹងខ្ជិលចេញមុខណាស់ជាអ្នកថតជាអ្នក live stream នៅសកម្មភាពធ្វើការក៏ដូចជាប្រមាញ់បិសាចនឹងដោយផ្ទាល់អញ្ចឹងអ្នកខ្លះគេថាអត់មានប្រយោជន៍ទេប៉ុន្តែការងារជាក្រុមសមាជិកម្នាក់ៗគឺពិតជាមានតួនាទីសារៈសំខាន់ណាទោះបីជាការងារទូចតាចអីក៏ដោយក៏ដំណើរការទៅបានរលូនតើតាសមាជិកក្រុមទាំងអស់គ្នានឹងចូលរួមទាំងអស់ឥឡូវយើងមើលទៅលើអ្នកប្រមាញ់ក្រងរបស់យើងគឺជះរៀងយ៉ាងសង្ហាហើយយកក៏ខំណាស់ដែរហើយមកសបុកនេះគឺគ្រប់ទឹកដែរហ្នឹងគឺច្រើនរបស់គេមានពងផងមានក្រងផងតែវាអត់តែមេស្មើវាមិនដឹងថាខុសខែវាឬក៏យ៉ាងណាហើយចំពោះការយកមិនងាយស្រួលដែរតើតអ្នកស៊ូទ្រាំនឹងការខាំមកព្រោះអីវារកសពក្លុកកលៀតអស់ហើយគេថាអាទូចមិនដែលឈ្នះអាធំទេប៉ុន្តែតាអាទូចប្រមូលផ្ដុំហ្នឹងអាធំបាសជើងហើយអញ្ចឹងបើវាខាំ1 2អត់សូវអីទេតែវាខាំច្រើនទៅគឺឈឺពិបាកដែរអេសមុខអេសក្រោយហ្នឹងវេទនាដែរទ្រាំតែយកបានប៉ុន្តែអាភាពឈឺចាប់អាភាពពិបាកកំសត់វេទនាហ្នឹងវាដោះដូរមកវិញនៅពេលដែលយើងបានវាយកមកធ្វើម្ហូបយកម្ហូបវាមានរសជាតិឆ្ងាញ់ហើយនឹងស្រស់ស្រាយអញ្ចឹងអីក៏ដោយវាមិនដែលយើងដេកសុកទៅបានស្រួលទេតើតែយើងធ្វើសកម្មភាពអីមួយបានវាបានលទ្ធផលបានវាបានម្ហូបបានលទ្ធផលស្រួលហ្នឹងមកតាមក្រោយរបស់អីក៏ដោយតែយើងបានមកស្រួលពេកវាទៅជាអត់មានន័យវាអត់មានខ្លឹមសារវិញតើតែចេញញើសចេញឈាមមកបានយើងទទួលបានវាទៅដោយមានន័យដោយពេញចិត្តឲ្យសប្បាយរីករាយក្រងភាគច្រើនសិតតែអ្នកចេះហូបអត់មានពីណាគេតមក្រងហើយបងប្អូនអ្នកខ្លះដែលអត់ស្គាល់អូនគូតជួមើលហើយរូបរាងដូចជាសមោចដែរនឹងនឹកឃើញការខ្ញុំពីនៅទូចខ្ញុំទៅការគេធ្វើទឹកត្រីឲ្យដាក់អង្ក្រងខ្ញុំថាម៉ែមិនក៏ទឹកត្រីជ្រលក់ណែបនឹងមានសមោចព្រោះខ្ញុំមិនស្គាល់អញ្ចឹងបងប្អូននៅក្រុងពេលខ្លះអត់ស្គាល់អង្ក្រងមែនណាតើតែមកស្រុកស្រែបានឃើញបានស្គាល់អង្ក្រងណាព្រោះអីក្មេងសម័យ2025កាន់តែទំនើបទៅទំនើបអញ្ចឹងបើសម្រាប់ពុកម៉ែបងប្អូនដែលបានក្រងទៅយកទៅធ្វើមុខម្ហូបអីខ្លះបើសម្រាប់ខាងខ្ញុំគឺមានតែញោមតាយោងចេកញោមប្រោះស្វាឬក៏ស្លម្ជូរគ្រឿងឬក៏យកធ្វើដាក់ទឹកត្រីណែមអីអញ្ចឹងទៅតែសម្រាប់បងប្អូនមានអីប្លែកអីជួយខមមិនប្រាប់ហើយការយកក្រងនេះដែរបានថតសកម្មភាពតែពេលយកពេលធ្វើម្ហូបអត់បានថតហើយម្ហូបនៅតាមស្រុកស្រែចំការយើងគឺមានតែប៉ុណ្្នឹងឯងគឺមានអីគេឆ្នៃនឹងទៅតាមតំបន់ទៅទីកន្លែងផ្សេងពីហើយវីដេអូក៏មកដល់ទីបញ្ចប់ហើយអរគុណពុកម៉ែបងប្អូនសម្រាប់ការទស្សនាអ្នកមើលថ្មីជួយចុច follow ឲ្យផងអរគុណបាយបាយ